នេះជាព្រះអរហន្ត8ទិសព្រះអរហន្ត8ទិសដែលគង់ជាទម្លាប់នៅពេលព្រះសម្មាសម្ពុទ្ធគង់កដាលគឺគង់តាមកន្លែងរៀងខ្លួនដែលយើងអាចចូលទៅយើងមើលទៅស្គាល់ថាព្រះអង្គព្រាមអីហ្នឹងហើយព្រះអញ្ញាកោណញ្ញៈនេះព្រះអង្គមានរាត្រីយូរជាងគេគឺថាបានត្រាស់ដឹងមុនគេណាត្រាស់ដឹងមុនគេតាំងពីបឋមទេសនាព្រះអង្គសម្ដែងធម្មចក្រនៅពីរាណសីព្រះអញ្ញាកោណញ្ញៈក៏ជាតួមួយអង្គនៅក្នុងបញ្ចវគិដែរបញ្ចវគិព្រះអង្គកាលពីទាយព្រះរាជលក្ខណៈរបស់ព្រះអរហន្តហ្នឹងគឺព្រះអង្គមានវ័យក្មេងជាងគេព្រាហ្មណ៍នៅក្នុងនគរដែលចេះទាយលក្ខណៈទេរៈហ្នឹងគឺរើសបាន800នាក់ហើយចម្រាញ់យកតែ8នាក់ក្នុងហ្នឹងមានព្រះអញ្ញាកោណញ្ញៈហ្នឹងមុខមួយអង្គដែរហើយលោកមានបជនក្មេងជាងគេបានតាំងបដិញ្ញាថាគឺមានតែព្រះអង្គមួយអង្គទេដែលលើកដៃមួយលើកម្រាមដៃមួយប្រាប់ថាមិនមែនជាស្ដេចចក្រពត្តិទេគឺជាអ្នកត្រាស់ដឹងជាបុគ្គលត្រាស់ដឹងបានជាព្រះសម្មាសម្ពុទ្ធអត់មាននៅសោយរាជទេហ្នឹងហើយព្រះអង្គប្រកាសខ្លួនថានៅពេលណាដែលព្រះអង្គព្រះពោធិសត្វបានត្រាស់ដឹងព្រះអង្គនឹងចូលបួសនៅក្នុងសាសនាព្រះចិនស្រីព្រះអញ្ញាកោណញ្ញៈបានត្រាស់ដឹងមុនគេបុព្វកម្មរបស់ព្រះអង្គគឺពេលបានថ្វាយផ្លែស្វាយទុំដល់ព្រះពុទ្ធក្នុងព្រះពុទ្ធអង្គមុនក្នុងកាប់មុនហ្នឹងហើយផ្លែស្វាយទុំដើមដំបូងហើយបេះថ្វាយព្រះសម្មាសម្ពុទ្ធអង្គមុនកាប់មុននោះហើយប្រាថ្នាឲ្យបានត្រាស់ដឹងមុនគេទៅបានសាសនាព្រះកុដមយើងនឹងព្រះអញ្ញាកោណញ្ញៈបានត្រាស់ដឹងមុនគេក្រោយពីស្ដាប់ធម្មចក្រអរិយសច្ច4នឹងចប់បានជាសោតាបណ្ឌបុគ្គលហើយបានស្ដាប់អនត្តលក្ខណៈសូត្របន្តមកទៀតបានជាព្រះអរហន្តព្រះអង្គទី2ពនាមព្រះអង្គព្រះមហាកាសបៈព្រះមហាកាសបៈព្រះអង្គក្នុងចំណោមអសីតិមហាសាវកព្រះមហាកាសបៈលោកជាប់ខាងទ្រទ្រង់ធុដងកវត្តទាំង13ប្រការព្រះអង្គទ្រទ្រង់ទាំង13យ៉ាងនឹងឯងព្រះមហាកាសបៈលោកចេញបួសជាមួយភរិយាព្រះនាងផាត់ទាកាពិឡានីនឹងជាអ្នកមានដែរណាអ្នកមានដែរដល់ពេលមើលទ្របទៅនឿយណាយនឹងការគ្រប់គ្រងទ្របក៏រត់មកបកគលទ្របឲ្យភរិយាក៏បកគលទ្របឲ្យស្វាមីអញ្ចឹងក៏ចេញបួសទាំងអស់គ្នាដោយចែកទ្របឲ្យទេសាទេសីទាំងអស់ហើយក៏ចេញបួសទាំងអស់គ្នាព្រះអរហន្តដែលគង់8ទិសជាទម្លាប់តាំងពីពុទ្ធត្រាស់ដឹងរហូតដល់បរិនិព្វានហ្នឹងនៅជំនាន់ក្រោយសម័យអង្គរយើងคล้ายទៅជាយ័ន្តយើងគូយ័ន្តអរហន្ត8ទិសដែលជាយ័ន្តល្បីល្បាញមួយដែរការពារមេតបការពារជាតិណាការពារជាតិប្រយុទ្ធជាមួយនឹងចៅសៀមឈ្លានពានទឹកដីយើងហើយជាមួយចាមមួយអីហ្នឹងព្រះមហាកាសបៈលោកអស្ចារ្យណាស់គឺថាមួយជីវិតរបស់ព្រះសម្មាសម្ពុទ្ធក្រោយពីត្រាស់ដឹងព្រះមហាកាសបៈបានប្រើស្បង់ជីវររបស់ព្រះសម្មាសម្ពុទ្ធផ្ទាល់ហើយក្រោយមកព្រះអង្គក្រោយពុទ្ធបរិនិព្វានទៅព្រះអង្គបានដឹកនាំបឋមសង្គាយនាណាការដោតក្រងប្រជុំដោតក្រងធម៌គឺព្រះអង្គជាប្រធានណាបឋមប្រធានក្នុងការដឹកនាំបឋមសង្គាយនានៅទីនោះហ្នឹងព្រះរហន្តទី3គឺព្រះសារីបុត្រណាព្រះសារីបុត្រនាមរបស់លោកតស្សៈមាននប់ឈ្មោះតស្សៈតែមកមេដាលោកនាមនាងសារីអញ្ចឹងព្រះសម្មាសម្ពុទ្ធហៅថាសារីបុត្រគឺបុត្ររបស់នាងសារីហើយលោកគឺជាកូនមហាសិទ្ធិដែរហើយមានកំឡោះដែលជាអ្នកដើរតាមដើរជាសម្លាញ់នោះហ្នឹងហើយដោយសារបញ្ញាបារមីនិងកបុណ្យរបស់លោកគ្រប់ទោះបីសប្បាយទីកន្លែងណាក៏ដោយក៏លោកពិចារណាឃើញគួរឲ្យនឿយណាយហើយចង់ស្វែងរកមុខធម៌គឺចង់ស្វែងរកធម៌ត្រាស់ដឹងចេញចាកទុកហ្នឹងហើយក្រោយពីបានមើលលបែងលបាំជាមួយនឹងមានុម្នាក់ទៀតឈ្មោះបផលិដែលក្រោយមកคล้ายជាព្រះមហាមោគលានហ្នឹងហើយបានមើលលបែងលបាំអស់ហ្នឹងទៅក៏ពិចារណាឃើញថាអ្នកលេងលបាំអស់ហ្នឹងដូចជាមនុស្សឈួតហ្នឹងហើយហក់រំលោតកឆេងហើយអ្នកមើលក៏ដូចជាឈួតដែរ
គេធ្វើឲ្យសើចក៏សើចគេធ្វើឲ្យយំក៏យំយើងមិនគួរប្រើជីវិតឥតន័យឥតខ្លឹមសារអញ្ចឹងទេណានិយាយមួយសម្លាញ់យើងគួរតែស្វែងរកមុខធម៌គឺគុណធម៌អញ្ចឹងក៏សន្យាជាមួយសម្លាញ់ថាបើអ្នកបានត្រាស់ដឹងធម៌ណាបានសម្រេចធម៌ណាជាមួយគ្រូណាមកសម្ដែងធម៌ប្រាប់យើងផងក្រោយមកព្រះសិរីបុត្រនឹងឯងជួបព្រះអសុជិនិមន្តបិណ្ឌនៅក្រុងរាជក្រឹសហ្នឹងឃើញឥន្ទ្រីស្រស់ថ្លាហើយសគុតសគុំល្អព្រះសិរីបុត្រក៏សួរថាសាមណៈតើអ្នកបួសប្រពចំពោះគ្រូណាថាគ្រូព្រះសម្មាសម្ពុទ្ធអញ្ចឹងជាធម្មតាតើគ្រូអ្នកបដៅពីអ្វីខ្លះព្រះអសុជិលោកដឹងថាបផលិឬក៏ព្រះសិរីបុត្រហ្នឹងគឺមានបញ្ញាអស្ចារ្យណាស់ហ្នឹងហើយរៀនចប់ត្រៃវេទហើយសួរមិនទាល់មិនអីចឹងហើយព្រះអសុជិលោកប្រឹងសង្ខេបការព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធដោយការប្រុងប្រយ័ត្នបំផុតហ្នឹងហើយបានព្រះអង្គប្រាប់ថាជាធម្មតាគ្រូយើងសំដែងពីហេតុសំដែងធម៌តែអំពីហេតុនិងការរំលត់ហេតុហ្នឹងហើយសំដែងតែអំពីហេតុនិងការរំលត់ហេតុគឺថាក្នុងโลกយើងនេះយើងនាំគ្នាសាងហេតុហើយទទួលផលរៀងខ្លួនអញ្ចឹងទុកទាំងអស់ដែលយើងបានជួបគឺមកពីយើងសាងហេតុរបស់ទុកនឹងឯងអញ្ចឹងបើយើងចង់រំលត់ទុកគឺយើងរំលត់ហេតុនិងរំលត់ហេតុរបស់ទុកទៅមានសេចក្តីសុខហើយយើងសាងហេតុនាំមានសេចក្តីសុខគឺការរំលត់ហេតុរបស់ទុកអញ្ចឹងព្រះសិរីបុត្រលោកពិចារណាពាក្យនឹងឯងលោកបានជាសោតាបណ្ឌបុគ្គលហើយក៏តាមព្រះអសុជិតាមទៅសុំបួសហ្នឹងហើយសុំបួសសំណាក់ព្រះសម្មាសម្ពុទ្ធហើយជួបបផលិដែលក្រោយមកជាព្រះមហាមោគលាននឹងឯងបានប្រាប់ធម៌ហ្នឹងហើយបបួលគ្នាចូលបួសក៏ទៅទាំងពីរអ្នកអញ្ចឹងក៏ព្រះសម្មាសម្ពុទ្ធគ្រាន់តែឃើញក៏ហៅថាអ្នកទាំងពីរជាសាវករបស់យើងគឺថាព្រះសម្មាសម្ពុទ្ធលោកមានញាណទៅដឹងថាអ្នកទាំងពីរហ្នឹងនឹងคล้ายមកជាសាវកព្រោះព្រះអង្គពិចារណាមើលទៅឃើញជាសាវកស្ដាំឆ្វេងហ្នឹងហើយព្រះមោគលានលោកចម្រើនកម្មដ្ឋានអស់រយៈពេលមួយសប្តាហ៍មួយអាទិត្យណាបានចុងថ្ងៃហ្នឹងអស់នឿយណាយកម្លាំងពេកងោកនៅចុងទីចង្ក្រមក្នុងចុងទីចង្ក្រមព្រះសម្មាសម្ពុទ្ធបានបញ្ជូនសម្លេងនឹងរស្មីទៅប្រាប់ថាបើងុយក្នុងអេរិយាបថណាចូលបដូរអេរិយាបថហ្នឹងចូលធ្វើក្នុងចិត្តឲ្យដូចជាពេលថ្ងៃធ្វើអាឡោកសញ្ញាអាឡោកសញ្ញាធ្វើឲ្យដូចជាពេលថ្ងៃហើយយកដៃទៅដោះរាងកាយទៅដោះដៃឲ្យក្តៅទៅដោះរាងកាយហើយមើលមេឃឲ្យដូចជាពេលថ្ងៃអញ្ចឹងហ្នឹងហើយក៏ព្រះមោគលានលោកបានជាអរហន្តភាវៈហ្នឹងនៅចុងសប្តាហ៍មួយសប្តាហ៍ក្រោយពេលបួសចំណែកព្រះសិរីបុត្រលោកដល់ទៅលអាងសុខរខាតាហ្នឹងហើយរយៈពេលយូរជាងព្រោះពាក្យណាដែលព្រះសម្មាសម្ពុទ្ធសម្ដែងមកគឺព្រះសិរីបុត្រតែងតែពិចារណាមិនងាយជឿផ្ដេសផ្ដាស់ហ្នឹងហើយងាយជឿផ្ដេសផ្ដាស់ពិចារណាទាល់តែយល់មុតធ្លុះបានព្រមអនុមោទនាសាធុហ្នឹងហើយដល់អញ្ចឹងដោយសារបញ្ញានឹងឯងធ្វើឲ្យយឺតយ៉ាវក្នុងការត្រាស់ដឹងទាល់តែដល់លអាងសុខរខាតានៅភ្នំកិច្ចកោតបានព្រះសម្មាសម្ពុទ្ធមើលកាលវេលាសំគួរនឹងពោលជាមួយនឹងភិក្ខុ500អង្គដែលជាអ្នកដើរតាមព្រះសិរីបុត្រហ្នឹងព្រះសម្មាសម្ពុទ្ធត្រាស់សម្ដែងធម៌ហ្នឹងហើយអធិករទាំងឡាយវិវាទទាំងឡាយកើតឡើងព្រោះទិដ្ឋិហ្នឹងហើយការពេលខ្លះការបដិបត្តិធម៌ហ្នឹងវាយឺតយ៉ាវដោយសារការទិដ្ឋិហ្នឹងឯងការយល់ឃើញគួរមិនគួរពិតមិនពិតអីពិចារណាឆ្លិចឆ្លីចុះឡើងណាមិនជឿកម្មផលមិនជឿអីចុះឡើងវានាំឲ្យយឺតយ៉ាវនឹងការត្រាស់ដឹងហ្នឹងឯងអញ្ចឹងព្រះសិរីបុត្រក៏បានត្រាស់ដឹងនៅលអាងសុខរខាតាហើយនៅវត្តវេលវ័នព្រះសម្មាសម្ពុទ្ធបានប្រកាសតែងតាំងព្រះសិរីបុត្រជាអគ្គសាវកស្ដាំណាជាអគ្គសាវកស្ដាំឬអគ្គសាវកបារមីញាណហ្នឹងហើយមានបញ្ញាបន្ទាប់ពីព្រះសម្មាសម្ពុទ្ធណាបញ្ញាលឿនរហ័សរហូតដល់រាប់គ្រាប់ភ្លៀងបានអីចឹងហ្នឹងព្រះមហាមោគលានជាអគ្គសាវកឆ្វេងព្រះអរហន្តអង្គទី4ព្រះឧបលិហ្នឹងហើយព្រះឧបលិឬក៏ឧបល័យព្រះអង្គជាតាមពិតព្រះអង្គជាជាងកាត់សក់នៅក្នុងសក្យត្រកូលគឺជាខ្មាន់កេសារបស់ព្រះរាជាជាជាងកាត់សក់
ngày muối bột rồi bỏ xạ kẹt tạc cô mình phải là non phải là rột ấy nó chanh bùa bal ống chanh bùa máu có chanh đầm nào máu chuột nắng rồi ở pali đây chỉ chiên cắt sọ nắng là ngày hai có prap tha mình đều ở paliประมวลย่อยvàiวันយើងទៅយើងចេញបួសហើយអញ្ចឹងគ្រឿងផស្ដាកាគ្រឿងលម្អអីកងស្អីមាសពេជ្រអីហ្នឹងព្រះសុពណ៌អីទាំងអស់ហ្នឹងប្រមូលមកកវិចឲ្យឧបលិអ្នកយកទៅប្រើប្រាស់មួយជីវិតមិនអស់ផងហ្នឹងហើយយកទៅចាយស៊ីចាយទៅដល់ពេលគេទៅអស់ព្រះឧបលិនឹកឃើញថាគេដល់កូនស្ដាច់ឲ្យគេលះបង់ចោលសពបែបយ៉ាងដើម្បីចេញបួសបញ្ចប់ទុកប្រយោជន៍អីអាត្មាអញយកកំហាករបស់គេយកមកស៊ីសោយសេចក្តីសុខអីទេចឹងហើយក៏យកទៅពាក់យកបង្វិចមាសពេជ្រហ្នឹងពាក់លើមែកឈើហើយចេញរត់ទៅតាមទៅបួសដែរហ្នឹងតាមទៅបួសដែរអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មានញាណទឹកព្រះអង្គដឹងមិនបបួសសក្យតកូលកូនបុត្រស្ដេចមុនទេបួសព្រះឧបលិមុនហ្នឹងហើយបួសជាងកាត់សក់មុនដល់បួសហើយទៅតាមវិន័យគឺអ្នកព្រះអង្គបំបាក់ទិដ្ឋិមានះរបស់កូនស្ដេចហ្នឹងអ្នកបួសក្រោយត្រូវតែថ្វាយបង្គំអញ្ចឹងហើយកូនស្ដេចថ្វាយបង្គំព្រះឧបលិដែលជាជាងកាត់សក់ហ្នឹងឯងហើយគុណូបការៈរបស់ព្រះឧបលិគឺព្រះអង្គបានចូលរួមណាក្នុងអសីតិមហាសាវកព្រះអង្គជាប់ឯកតកកម្មខាងវិន័យត្រង់វិន័យគឺព្រះអង្គចាក់ធ្លុះច្បាស់ណាចេះច្បាស់ផ្នែកវិន័យដល់ពេលបឋមសង្គាយនាព្រះមហាកាសបៈជាអ្នកសួរវិន័យគឺសួរលើព្រះឧបលិនឹងឯងអ្នកឆ្លើយចងក្រងព្រះវិន័យហើយព្រះសូត្រនិងព្រះអភិធម្មព្រះអនន្តជាអ្នកឆ្លើយអញ្ចឹងព្រះឧបលិមានគុណូបការៈនៅបឋមសង្គានាដែរហ្នឹងឯងព្រះអរហន្តអង្គទី5គឺព្រះអនន្តព្រះអនន្តជាប្អូនជីដូនមួយរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងឯងបិតារួមគ្នាមេដាផ្សេងគ្នាហើយពាក្យអនន្តៈហ្នឹងអស្រអាណននឹងណជើងតណាអនន្តៈហ្នឹងប្រែថារីករាយណាអ្នកមានភាពរីករាយហ្នឹងព្រះអនន្តទទួលឯកតកកម្មយើងហៅថាជាព្រះអនន្តជាឃ្លាំងធម៌ជាឃ្លាំងធម៌ព្រោះមានបញ្ញាលឿនរហ័សការចងចាំហ្នឹងអស្ចារ្យបានយូរហើយចងចាំអ្វីដែលព្រះសម្មាសម្ពុទ្ធបានសម្ដែងធម៌ទាំងអស់ព្រះអនន្តចងចាំទាំងអស់ហ្នឹងហើយចូលរួមក្នុងបឋមសង្គានាព្រះអនន្តគង់ពីក្រោយខ្នងព្រះសម្មាសម្ពុទ្ធណាព្រោះព្រះអង្គកាលព្រះពុទ្ធគង់ធរមាននៅព្រះអនន្តជាសោតាបណ្ឌបុគ្គលឡើយទេមិនទាន់បានជាព្រះអរហន្តទេហ្នឹងហើយពេលដែលព្រះសម្មាសម្ពុទ្ធបជន60ព្រះវស្សាគឺចូលវ័យជរាហ្នឹងពុទ្ធោបដ្ឋៈអ្នកបម្រើព្រះពុទ្ធហ្នឹងគេបានលាលែងចែកបដាដើម្បីទៅប្រតិបត្តិធម៌អញ្ចឹងអត់មានអ្នកណាបម្រើព្រះសម្មាសម្ពុទ្ធបន្តទៀតចឹងក្នុងអង្គប្រជុំធសាលាធម្មសភាគេជ្រើសរើសអ្នកមើលថែព្រះពុទ្ធជាបន្តទៀតហ្នឹងហើយកៅភ្នែកទាំងអស់ទោះបីមិនសម្លឹងចំព្រះអនន្តក៏ព្រះអនន្តដឹងខ្លួនដែរថាខ្លួនច្បាស់ជាត្រូវគេជ្រើសរើសធ្វើជាអ្នកបម្រើព្រះពុទ្ធចឹងហើយព្រះអនន្តថាបើសិនជាចាត់តាំងឲ្យព្រះអង្គមើលថែបម្រើព្រះសម្មាសម្ពុទ្ធព្រះអង្គទូលសុំលក្ខន្តិកៈខ្លះទៅព្រមជាអ្នកបម្រើលក្ខន្តិកៈហ្នឹងល្អមែនទែនទី1គឺថាព្រះអនន្តចេញចូលបម្រើព្រះសម្មាសម្ពុទ្ធហ្នឹង9ដងក្នុងមួយថ្ងៃមួយយប់9ដងចេញចូលមើលកថាមើលអីទឹកមាត់អីហ្នឹងហើយអ្នកដែលមកនិមន្តព្រះសម្មាសម្ពុទ្ធត្រូវតែឆ្លងកាត់ព្រះអនន្តតើព្រះអនន្តអនុញ្ញាតឲ្យព្រះពុទ្ធទៅបានបើព្រះអនន្តមិនអនុញ្ញាតទេព្រះពុទ្ធមិនអាចចេញទៅទេហើយកុំឲ្យព្រះអនន្តកាន់បាតឲ្យសម្ភារៈដែលព្រះសម្មាសម្ពុទ្ធប្រើហ្នឹងកុំឲ្យកាន់ឲ្យហើយអាហារណាដែលឆ្ងាញ់ណាកុំឲ្យព្រះអនន្តហ្នឹងហើយសល់ពីព្រះសម្មាសម្ពុទ្ធកុំឲ្យព្រះអនន្តគឺជៀសវាងការវាយតម្លៃពីការប្រកាន់បពួកថាបងប្អូនឬក៏ព្រះពុទ្ធអាពាតហើយក៏និមន្តចេញទៅប្រសាទដែរហ្នឹងក៏នៅលើព្រះអនន្តដើម្បីមើលថែព្រះរាជសុខភាពណាព្រះសុខភាពហើយនឹងការរិះគន់ពីសំណាក់ភិក្ខុផ្សេងទៀតកុំឲ្យថាបពួកប្រកាន់បងប្អូនអីហ្នឹងហើយសំខាន់មួយទៀតគឺអ្វីដែលព្រះសម្មាសម្ពុទ្ធបានសម្ដែងធម៌ជាមួយអ្នកដទៃឡប់មកវិញត្រូវតែសម្ដែងប្រាប់ព្រះអនន្តដែរដើម្បីជួយចាំគ្នាហើយការពារការវាយប្រហារពីវិទ្យាសាសនាផ្សេងទៀត
ការនិយាយខុសនិយាយអីហ្នឹងមានព្រះអានន្ទជាសាក្សីហ្នឹងហើយព្រះអានន្ទក្រោយពីប្រពុតបរិនិព្វានទៅពេលបឋមសង្គានាព្រះមហាកាសបៈលោកជ្រើសរើស500អង្គព្រះអរហន្ត500អង្គដើម្បីចូលរួមដោតក្រងធម៌ហ្នឹងតែរើសបាន499អង្គគឺថាទុកមួយអង្គទៀតព្រោះ500អង្គហ្នឹងបើវាព្រះអានន្ទក៏មិនបានវាព្រះអានន្ទក៏មិនបានហើយបើជ្រើសយកព្រះអានន្ទតែផ្ទាល់តែម្ដងមិនបានដែរព្រោះព្រះអង្គនៅជាសោតាបាននាំឲ្យព្រះអរហន្តដទៃទៀតរិះគន់ថាព្រះអរហន្តមកកណោមិនរើសយកហើយហេតុអីទោះក៏រើសយកតែព្រះអានន្ទដែលជាសោតាបានបុគ្គលមិនមែនជាអរហន្តភាវៈឬព្រះខេណាស្របហ្នឹងហើយអញ្ចឹងគឺថាទុកពេលមួយយប់ឲ្យព្រះអានន្ទដឹងថាម្នាក់ដែលគឺត្រូវជ្រើសរើសទី500ហ្នឹងគឺព្រះអង្គនឹងឯងអញ្ចឹងមួយយប់ហ្នឹងព្រះអង្គប្រឹងមែនតើហ្នឹងប្រឹងចម្រើនកាយកតាសតិហ្នឹងចម្រើនកម្មដ្ឋានកាយកតាសតិសូត្រខ្លាំងមែនតើហ្នឹងហើយអត់មានសឹងអត់មានអីទាំងអស់ហ្នឹងដល់អញ្ចឹងហត់នឿយកាយពលខ្លាំងចង់អស់សង្ឃឹមនឹងកម្មដ្ឋានព្រោះមិនបានជាព្រះអរហន្តប៉ុន្តែជឿជាក់លើពុទ្ធដីកាព្រោះពុទ្ធពេលដែលពុទ្ធអាពាធខ្លាំងហ្នឹងព្រះអានន្ទលោភយំនៅសោយសោកនៅដើមឈើម្នាក់ឯងហ្នឹងព្រះសម្មាសម្ពុទ្ធហៅមកឲ្យប្រាប់ថាអានន្ទអ្នកកុំសោយសោកឡើយណាព្រះអានន្ទថាខ្ញុំព្រះអង្គសោកស្ដាយព្រោះអត់ពីព្រះសម្មាសម្ពុទ្ធទៅខ្លួននៅជាសិក្ខបុគ្គលនៅជាអ្នកសិក្សានៅឡើយបានព្រះសម្មាសម្ពុទ្ធថាបុណ្យអានន្ទដែលបានធ្វើមិនអភ័ព្វទេហ្នឹងហើយមិនវិនិច្ឆ័យសាសនាទេអ្នកនឹងបានបរិនិព្វានដូចគេឯងអញ្ចឹងជឿចងចាំលើពាក្យនឹងឯងហ្នឹងហើយក៏ដាក់គូតអង្គុយហើយរៀបនឹងផ្ទុំក្នុងអេរិយាបថមិនដេកមិនអង្គុយហ្នឹងក៏បានត្រាស់ដឹងអស់អាសវៈកិលេសអស់ការប្រកាន់ចាចំណុចហ្នឹងសំខាន់ណាស់យើងសម្រាប់សិក្សាគឺថាព្រះអានន្ទប្រពកម្មដ្ឋានគឺនៅក្នុងបច្ចុប្បន្នភាពប៉ុន្តែចិត្តព្រះអង្គគឺឆ្ពោះទៅរកអនាគតគឺឆ្ពោះទៅរកការត្រាស់ដឹងអន្ទះអន្តែងចង់បានត្រាស់ដឹងណាចិត្តឆ្ពោះទៅអនាគតប៉ុន្តែជីវិតនៅក្នុងបច្ចុប្បន្នហើយការប្រឹងប្រែងតឹងតែងហួសហេតុពេកក៏មិនអាចត្រាស់ដឹងបានដែរតើមានសម្រាប់យកកម្លាំងឲ្យស្រួលអញ្ចឹងពេលដែលព្រះអង្គព្រមថយមកក្នុងបច្ចុប្បន្នហ្នឹងបានត្រាស់ដឹងណាបានត្រាស់ដឹងអញ្ចឹងព្រឹកឡើងណាថ្ងៃរះផុតចុងឈើគេទូងស្គរចូលប្រជុំហ្នឹងព្រះអានន្ទជ្រែកដីទៅងើបផុសឡើងដល់ក្បែរកៅអីព្រះអង្គហ្នឹងឡើងគង់លើកៅអីព្រះអរហន្តដទៃទៀតដឹងថាព្រះអានន្ទបានជាព្រះខេណាស្របហើយណាប្រើរិទ្ធចូលប្រជុំទៅហើយព្រះកាសបៈសួរព្រះវិន័យព្រះឧបលិអ្នកឆ្លើយព្រះសូត្រនិងព្រះអភិធម្មព្រះអានន្ទអ្នកឆ្លើយហ្នឹងហើយព្រះអរហន្តអង្គទី6គឺព្រះកវម្បតិក៏ជាព្រះអរហន្តមួយអង្គនៅក្នុងបញ្ចវគិដែរក្នុងបញ្ចវគិហើយមានរឿងមួយតាក់ទងមួយព្រះអង្គគឺពេលដែលព្រះពុទ្ធដំណើរកំពុងតែយាងទៅមានព្រាហ្មណ៍ម្នាក់ហ្នឹងហើយឃើញព្រះពុទ្ធដំណើរអញ្ចឹងក៏សាកវេទមន្តប្រើវេទមន្តនិមិត្តចេញទឹកពាក់កដាលមេឃគ្របសកត់ទៅលើពុទ្ធដំណើរព្រះសម្មាសម្ពុទ្ធឆ្មៀងបណេតមើលចំព្រះកវម្បតិព្រះអង្គដឹងថាព្រះពុទ្ធអនុញ្ញាតឲ្យទប់ទល់អញ្ចឹងព្រះអង្គលើកដៃខ្វែងណាលើកដៃខ្វែងខ្ទប់មុខខ្វែងភ្លាមព្រះកវម្បតិដែលក្រោយមកយើងខ្មែរយើងហៅព្រះខ្វមព្រះកវម្បតិហ្នឹងហើយព្រះអង្គនិមិត្តចេញជញ្ជាំងទប់ទឹកហ្នឹងទប់ទឹកមិនឲ្យបាក់មកលើគ្របមកលើព្រះពុទ្ធដំណើរហ្នឹងហើយបានជោគជ័យហ្នឹងអញ្ចឹងគឺថាក្នុងការផ្សាយព្រះពុទ្ធសាសនានៅសម័យនោះគឺព្រហ្មញ្ញសាសនាគេលូតលាស់ខ្លាំងណាស់ហ្នឹងហើយទាំងផ្នែកប្រើរិទ្ធទាំងផ្នែកប្រើធម្មពលចិត្តវេទមន្តអីហ្នឹងហើយអញ្ចឹងព្រះពុទ្ធសាសនាបើគ្មានសាវកដែលមានអំណាចខាងរិទ្ធសម្រាប់ការពារពុទ្ធសាសនាពិបាកផ្សាយពុទ្ធសាសនាគេផ្ចាញ់គេធ្វើបាបហើយធ្វើបាបពុទ្ធសាសនាមិនអាចគង់វង្សបានទេទៅព្រះសម្មាសម្ពុទ្ធត្រាស់ថាព្រះសិរីបុត្រគឺជាម្ដាយព្រះមុគលានគឺជាឪពុកហ្នឹងហើយ
ពេលអ្នកណាដែលគេមកយាយីពីហិរៈសាសនាខាងក្រៅគេមកផ្ចាញ់មកអីហ្នឹងលើកវាទៈអីហ្នឹងគឺថាព្រះសិរីបុត្រលោកទប់ទល់ខាងបញ្ញាបើមកដោយផ្នែករិទ្ធគឺព្រះមហាមុគលានលោកទប់ទល់ខាងផ្នែករិទ្ធហ្នឹងហើយមានការផ្ចាញ់ព្រះសម្មាសម្ពុទ្ធដូចជានាគបណន្តោនាគរាជហ្នឹងគឺព្រះមហាមុគលានជាអ្នកផ្ចាញ់ដែរហ្នឹងហើយពេលខ្លះជាវិស័យរបស់ព្រះពុទ្ធទៅព្រះពុទ្ធទ្រង់អនុវត្តដូចជាយមកបដិហាហើយមិនមែនជាវិស័យរបស់សាវកព្រះអរហន្តអង្គទី7គឺព្រះមហាមោគលានឈ្មោះដើមរបស់លោកគឺបព្វលិហ្នឹងបព្វលិហើយដែលជាសម្លាញ់ជាមួយនឹងព្រះសិរីបុត្រហ្នឹងព្រះអង្គមានឯកតកកម្មជាអគ្គសាវកវិញនឹងឯកតកកម្មខាងប្រើរិទ្ធប្រើអភិញ្ញាចិត្តប្រើរិទ្ធអភិញ្ញាដើម្បីការពារព្រះសាសនាប្រវត្តិរបស់ព្រះមហាមោគលានគួរឲ្យសង្វេគលោកបានសម្លាប់មេដាបេដាលោករាប់កាប់មកហើយដោយសារតែភរិយាដែលមិនពេញចិត្តមេដាបេដារបស់លោកជាជនពិការភ្នែកហ្នឹងហើយបាននិយាយពាក្យផ្អែមល្ហែមចាក់រកសោកសៀតឲ្យយកមេដាបេដាទៅសម្លាប់អញ្ចឹងព្រះអង្គត្រូវទោសអនន្តរិយកម្មធ្លាក់នរកអស់ជាអនេកជាតិហើយរួចពីនរកមកគឺស្លាប់តែនឹងដាច់ក្បាលជាអនេកជាតិទៀតដល់ពេលជាតិចុងក្រោយនឹងហើយហ្នឹងហើយក៏ត្រូវគេជួលឲ្យចោល500បកាប់ច្រាំព្រះអង្គឆ្អឹងល្អិតម៉ត់ដូចគ្រាប់អង្គគឺហើយដោយសារព្រះអង្គពិចារណាទៅឃើញជាបុព្វកម្មរបស់ខ្លួនឯងដែលបានសម្លាប់មេដាបេដាបានព្រមឲ្យចោល500នឹងកាប់ច្រាំហើយបានធ្វើសមាធិធាតុប្រមូលរូបកាយឡើងនិមន្តទៅថ្វាយបង្គំលាព្រះសម្មាសម្ពុទ្ធដើម្បីបរិនិព្វានទៅប្រវត្តិព្រះមហាមោគលានគឺល្អណាស់ហើយលោកតាសិនសមុទ្រអីបានតែងបត់កូនណាបានសម្លាប់មេដាបេដាអីហ្នឹងគឺថាហ្នឹងហើយមានរឿងរ៉ាវច្រើនដែលយើងតែងតមកក្រោយមកទៀតហ្នឹងព្រះអរហន្តអង្គទី3គឺព្រះរាហុលគឺជាបុត្ររបស់ព្រះសម្មាសម្ពុទ្ធព្រះរាហុលលោកជាប់ឯកតកកម្មខាងការសិក្សាជាអ្នកបកកាយសិក្សាជាបុត្ររបស់ព្រះសម្មាសម្ពុទ្ធហើយបរិនិព្វានអាយុខ្លីជាងគេគឺបរិនិព្វាននៅបច្ចុប្បន្ន26ឆ្នាំអាយុ26ឆ្នាំប៉ុន្តែយើងបឋិជនចេះថាអាយុខ្លីអាយុវែងអីប៉ុន្តែព្រះអរហន្តលោកអស់មានអីកង្វល់ហើយហ្នឹងហើយលោកអស់កិច្ចលោកការបរិនិព្វានឆាប់គឺនឿយណាយហើយនឹងជាបញ្ញាបីចេញចាក់ទុកព្រោះកិច្ចរបស់លោកបានបំពេញសពគ្រប់អស់ហើយព្រះរាហុលប្រវត្តិរបស់ព្រះអង្គក៏កំសត់ណាស់ដែរពេលចូលបួសនឹងស្រឡាញ់ព្រះបិតាណាស់គោរពព្រះបិតាណាស់នឹកព្រះបិតារហូតទៅសឹងនៅក្នុងវច្ចកុដហ្នឹងសឹងចាំជួបបិតាចង់ឃើញបិតានៅក្នុងបង្គន់ណាពេលព្រះសម្មាសម្ពុទ្ធមុនទៅកហេមទៅបានដឹងឆ្លើយសួរមកនៅក្មេងបច្ចុប្បន្ន7ឆ្នាំមានព្រះសិរីបុត្រជាឧបជាហ្នឹងហើយជាអ្នកបួសហើយជីតានឹងក្រោតនឹងព្រះសម្មាសម្ពុទ្ធខ្លាំងណាស់ថាយកកូនមកបំពោះផ្ដាច់ពូជនឹងគាត់បានកូនសោយរាជតទៅទៀតចឹងហើយសុំវិន័យក្រោយមុននឹងបំពោះកុលបុត្រឲ្យកុលបុត្រនឹងសុំមេដាបេដាឲ្យមានការឯកភាពណាការយល់ព្រមពីមេដាបេដាសិនបានឲ្យបួសព្រះរាហុលធ្លាប់និយាយពាក្យមិនពិតហ្នឹងហើយព្រះសម្មាសម្ពុទ្ធបដៅគ្រាន់តែយកត្រឡោកដងទឹកហើយសួរថាមានទេទឹកថាមានដែរចាក់ទឹកចេញហើយថាមានអត់ព្រះអង្គថាសើមអញ្ចឹងទៅព្រះអង្គផ្កាប់ត្រឡោកហ្នឹងហើយប្រាប់ថាកុំឲ្យប៉ះទឹកទៀតវាស្ងួតហើយចង់និយាយថាវិញ្ញាណរបស់យើងហ្នឹងកាលណានៅតែប្រព្រឹត្តអាក្រក់ណានៅតែធ្វើអំពើអាក្រក់ទៀតវានៅតែកើតទៀតណាកម្មជាស្រែវិញ្ញាណជាពូជតណ្ហាជាទឹកហ្នឹងហើយអញ្ចឹងតណ្ហាក្របពូជហ្នឹងឯងបើកាលណានៅតែប៉ះតណ្ហានៅតែប៉ះទេវាដុសហើយដុសតទៅទៀតអញ្ចឹងផ្កាប់ឲ្យស្ងួតឈប់ធ្វើអាក្រក់ឈប់និយាយអាក្រក់ឈប់មានសិលឲ្យល្អឡើងណាហ្នឹងហើយដោយសារបុណ្យព្រះអង្គគ្រប់គឺថាគ្រាន់តែព្រះបិតានិយាយតែប៉ុណ្្នឹងមកព្រះអង្គក៏រូតរះដោះខាត់សម្អាតចិត្តរហូតដល់បានជាព្រះខេណាស្រោបមួយអង្គហ្នឹងហើយមួយអង្គហ្នឹងហើយអញ្ចឹងសក្យត្រកូលគោតមនៅត្រកូលហ្នឹងគឺថា
បានបរិនិព្វានអស់ហើយណាបរិនិព្វានអស់ហើយការគង់របស់ព្រះអរហន្តទាំង8ទិសជុំវិញព្រះសម្មាសម្ពុទ្ធនឹងខ្មែរយើងបានយកទៅធ្វើជាចាជាយ័ន្តព្រះអរហន្ត8ទិសដែលល្បីល្បាញបកែក្រោយសម័យអង្គរហ្នឹងហើយយ័ន្តព្រះអរហន្ត8ទិសហ្នឹងការពោលប្រវត្តិត្រួសរបស់ព្រះអរហន្ត8ទិសនៅពេលនេះសូមបញ្ចប់ឲ្យខ្ញុំករុណាសូមក្រាបថ្វាយបង្គំដោយអំណាចធម្មទាននេះសូមឲ្យខ្ញុំករុណាកុំឲ្យវង្វេងពីប្រតនត្រ័យទាំង3ពុទ្ធពធប្រសង្ឃសូមឲ្យបានសម្រេចនៅព្រះនិព្វានក្នុងកាលដ៏ខ្លីហ្នឹងហើយខ្ញុំប្រកាសណាសូមកម្មាទោសក្រែងលោពោលលឹះលួសខ្វះចន្លោះខុសចំពោះប្រវត្តិនៃព្រះអរហន្តទាំងអស់សូមប្រតនត្រ័យមេត្តាលើកលែងទោសសូមមេត្តាប្រទានទោសដោយការចងចាំនឹងមិនបានល្អសូមជម្រាបលា